ហើយអ្វីកម្ពុជាគូពិចារណាយន្តហោះចម្បាំង JF-17 Thunder ថ្ងៃនេះយើងនឹងស្វែងយល់អំពីយន្តហោះចម្បាំង JF-17 Thunder ដែលជាយន្តហោះប្រយុទ្ធពហុទនទីមួយដែលកំពុងទទួលបានការចាប់អារម្មណ៍ជាច្រើននៅប្រទេសជុំវិញពិភពលោកតើវាមានប្រវត្តិយ៉ាងដូចម្តេចមានសមត្ថភាពអ្វីខ្លះហើយអ្វីបានជាអ្នកខ្លះថាកម្ពុជាអាចពិចារណាវាជាជម្រើសទី1សម្រាប់ការការពារដែនអាកាសយើងសាកស្រមៃមើលថាបើសិនជាកងទ័ពអាកាសកម្ពុជាមានត្រឹមតែ10គ្រឿងស្ថិតនៅក្នុងទ័ពអាកាសកម្ពុជាតើនឹងមានការផ្លាស់ប្ដូរប្រវត្តិសាស្ត្រកងទ័ពអាកាសកម្ពុជានៅក្នុងតំបន់យ៉ាងដូចម្តេចឥឡូវយើងស្លេះតែត្រឹមនេះសិនបងប្អូនមានមតិអាចខមមិននៅខាងក្រោមបានមុននឹងដឹងពីសមត្ថភាពនិងលក្ខណៈបច្ចេកទេសរបស់យន្តហោះចម្បាំង JF-17 Thunder យើងគួរតែត្រឡប់ទៅដឹងពីប្រវត្តិនិងដើមកំណើតរបស់ JF-17 Thunder ជាមុនសិន JF-17 Thunder គឺជាយន្តហោះចម្បាំងដែលត្រូវបានអភិវឌ្ឍរួមគ្នារវាងប៉ាគីស្ថាននិងចិនគម្រោងនេះបានចាប់ផ្ដើមឡើងនៅក្នុងទសវត្សរ៍ឆ្នាំ1990នៅក្នុងគោលបំណងបង្កើតយន្តហោះចម្បាំងទំនើបមួយដែលមានតម្លៃសមរម្យអាចជំនួសយន្តហោះចាស់ៗបាននិងអាចប្រើប្រាស់នៅក្នុងប្រទេសកំពុងអភិវឌ្ឍការហោះហើរសាកល្បងលើកដំបូងបានធ្វើឡើងនៅក្នុងឆ្នាំ2003ហើយក្រោយមកវាត្រូវបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅក្នុងកងទ័ពអាកាសប៉ាគីស្ថានសប្តាហ៍ថ្ងៃ JF-17 Thunder បានអភិវឌ្ឍរហូតដល់ Block 3ដែលជាចំនួនទំនើបបំផុតតើ JF-17 Thunder ជាអ្វី JF-17 Thunder គឺជាយន្តហោះចម្បាំងពហុទនទីចំនួនទី4និង 4.5 ដែលអភិវឌ្ឍរួមគ្នារវាងប៉ាគីស្ថាននិងចិនវាត្រូវបានរចនាឡើងដើម្បីធ្វើភារកិច្ចគ្រប់ប្រភេទរួមមាន Air Superiority គ្រប់គ្រងដែនអាកាស Interception ស្ទាក់ចាប់ Ground Attack វាប្រហារលើដី Close Air Support គ្រប់គ្រងកងទ័ពជើងគោក Maritime Strike វាប្រហារគោលដៅសមុទ្រ Reconnaissance ស៊ើបការលក្ខណៈបច្ចេកទេសរបស់ JF-17 Thunder JF-17 Thunder មានប្រវែងរហូតដល់ 14.93 ម៉ែត្រទទឹងស្លាប 9.46 ម៉ែត្រនិងមានកម្ពស់ 4.77 ម៉ែត្រនិងមានទម្ងន់ទទេប្រហែល 6,500 គីឡូក្រាមទម្ងន់ហោះហើរអតិបរមា 12,700 ទៅដល់ 13,500 គីឡូក្រាមនិងមានកាប៊ីនអ្នកបើកបរម្នាក់មានចំនួន B ដែលអាចអង្គុយ 2 នាក់សម្រាប់ហ្វឹកហាត់ JF-17 Thunder ប្រើម៉ាស៊ីន Klima RD 93ដែលជាការអភិវឌ្ឍម៉ាស៊ីនរបស់យន្តហោះចម្បាំង MiG-29 ដែលវាបង្កើតបានកម្លាំងរុញ Tri Thrust 49 គីឡូញូតុននិង Afterburner 84.4 គីឡូញូតុននេះអនុញ្ញាតឲ្យវាឡើងកម្ពស់បានយ៉ាងលឿននិងមានល្បឿនអតិបរមាប្រហែលម៉ាច 1.6 ទៅដល់ម៉ាច 1.8 ដែលស្មើនឹង 1960 ទៅដល់ 2200 គីឡូម៉ែត្រនៅក្នុង1ម៉ោង JF-17 Thunder មានកម្ពស់ហោះហើរអាចឡើងទៅដល់ 55,000 ហ្វីតឬស្មើនឹង 16.7 គីឡូម៉ែត្រនិងមានចម្ងាយប្រតិបត្តិការ Combat Radius ប្រហែល 1,300 គីឡូម៉ែត្រនិង Firing Range ជាង 3,000 គីឡូម៉ែត្រព័ន្ធរ៉ាដា JF-17 Thunder Block 3 ប្រើប្រាស់នៅរ៉ាដា KLJ-7A ESA Radar ESA Radar គឺជាបច្ចេកវិទ្យាដូចដែលមាននៅលើយន្តហោះចម្បាំងទំនើបជាច្រើននិងមានសមត្ថភាព track គោលដៅជាច្រើននៅក្នុងផ្លេតតែមួយ lock គោលដៅជាច្រើនប្រឆាំង electronic jamming រកឃើញគោលដៅ stealth បានល្អជាងរ៉ាដាចាស់ JF-17 Thunder ប្រភេទ Block 3 មាន Large Area Display មានអេក្រង់មួយធំស្ទើរតែពេញផ្ទៃ dashboard ដូចនៅលើ F-35 Lightning II ដែរនិងមានបំពាក់ទៅដោយ Helmet Mounted Display ដែលអាចឲ្យអ្នកបើកបរសម្លឹងមើលទៅលើគោលដៅហើយបាញ់មីស៊ីលបានភ្លាមៗដែលគេហៅថា Lock Shot អាវុធនិងសមត្ថភាពវាយប្រហារ JF-17 Thunder បំពាក់ទៅដោយមីស៊ីលបាញ់ពីអាកាសទៅអាកាស PL-5E2 ដែលជាមីស៊ីលចម្ងាយខ្លីបាញ់បាន 15 ទៅ 20 គីឡូម៉ែត្រ PL-10 ជាមីស៊ីល Dogfight ទំនើបបាញ់បានគោលដៅក្រោយមុំនិង SD-10 PL-12 Beyond Visual Range មីស៊ីលដែលបាញ់បានចម្ងាយពី 70 ទៅ 100 គីឡូម៉ែត្រនិងបំពាក់ទៅដោយ PL-15 ដែលជាអាវុធសំខាន់បំផុតរបស់ Block 3ដែលបាញ់ចម្ងាយបាន 150 គីឡូម៉ែត្រទៅដល់ 300 គីឡូម៉ែត្រវាអាស្រ័យទៅលើលក្ខខណ្ឌនៃការបាញ់មានមនុស្សជាច្រើនបានចាត់ទុកថាវាជាគូប្រជែងនៃ AIM-120D និង AMRAAM របស់អាមេរិកអាវុធវាយប្រហារពីអាកាសទៅដី JF-17 Thunder បំពាក់ទៅដោយ SL Seagull Bomb ដែលជាក្របបែក GPS និង LT-2 Laser Bomb ជាក្របបែក Laser និង GB Cyclid Bomb ដែលវាអាចវាយប្រហារពីចម្ងាយលើសពី 100 គីឡូម៉ែត្រអាវុធប្រឆាំងនៃវា
JF-17 Thunder ក៏បានបំពាក់ជាមួយនឹងអាវុធប្រឆាំងនាវាដូចជា C-802 AK ដែលបាញ់បានចម្ងាយរហូតដល់180ទៅដល់280គីឡូម៉ែត្រសម្រាប់ការវាយប្រហារនាវាចម្បាំងនិង CM-400 AKG ជាមីស៊ីលល្បឿនលឿន Mach 4+ ដែលគ្រោះថ្នាក់បំផុតសម្រាប់នាវាធំៗបន្ថែមពីការបំពាក់នូវមីស៊ីលប្រឆាំងពីអាកាសទៅអាកាសពីអាកាសទៅដីនិងពីអាកាសទៅនាវា JF-17 Thunder ក៏មានបំពាក់ទៅនឹងកាំភ្លើងក្នុងខ្លួន 23mm Twin Barrel Cannon ដែលមានល្បឿនបាញ់រហូតដល់ 3000 គ្រាប់ក្នុង1វិនាទីសមត្ថភាពក្នុងការប្រយុទ្ធមានវិភាគជាច្រើនចាត់ទុក Block 3 ជាចំនួនខ្លាំងបំផុតពីព្រោះវាមាន Radar SAR ទំនើប Helmet Display Data Line Electronic Warfare Suite PL-15 Long Range Missile និងការចែករំលែកព័ត៌មានជាមួយនឹងយន្តហោះផ្សេងៗដោយសារតែបច្ចេកវិទ្យាទាំងនេះវាអាចប្រឈមមុខជាមួយនឹងយន្តហោះចំនួន 4.5 ជាច្រើនប្រភេទបានទោះបីជាស្ថិតនៅក្នុងកម្រិត Hostile ចំនួនទី 5 ក៏ដោយហើយអ្វីកម្ពុជាគួរពិចារណា JF-17 Thunder ទី1គឺតម្លៃទាបបើប្រៀបធៀបជាមួយនឹងយន្តហោះចម្បាំងល្បីៗជាច្រើន JF-17 Thunder មានតម្លៃទាបជាងប៉ុន្តែនៅតែផ្ដល់សមត្ថភាពការពារដែនអាកាសទំនើបទី2គឺការការពារអធិបតេយ្យភាពជាតិការមានយន្តហោះចម្បាំងទំនើបអាចជួយកម្ពុជាតាមដាននឹងការការពារដែនអាកាសរបស់ខ្លួនបានកាន់តែល្អទី3គឺការពង្រឹងសមត្ថភាពយោធាវាអាចជួយបង្កើនសមត្ថភាពឆ្លើយតបនៅក្នុងករណីមានវិបត្តិអសន្តិសុខឬការគំរាមកំហែងពីខាងក្រៅទី4គឺមានភាពងាយស្រួលក្នុងការថែទាំប្រទេសជាច្រើនចាត់ទុក JF-17 Thunder ជាយន្តហោះដែលមានរយៈភាពតម្លៃនិងសមត្ថភាពបញ្ហាប្រឈមសម្រាប់កម្ពុជាទោះបីជាយ៉ាងណាការទិញយន្តហោះចម្បាំងមិនមែនមានតែការទិញយន្តហោះប៉ុណ្ណោះទេកម្ពុជាត្រូវវិនិយោគទៅលើមូលដ្ឋានទ័ពអាកាសប្រព័ន្ធរ៉ាដាការបណ្ដុះបណ្ដាលអ្នកបើកបរគ្រឿងបន្លាស់អាវុធនិងការថែទាំរយៈពេលវែងដូច្នេះការសម្រេចចិត្តទិញយន្តហោះចម្បាំងត្រូវការវិតម្លៃយ៉ាងហ្មត់ចត់ពីថវិកានិងតម្រូវការសន្តិសុខជាតិសេចក្តីសន្និដ្ឋាន JF-17 Thunder គឺជាយន្តហោះចម្បាំងពហុទិនទីទំនើបដែលផ្ដល់នូវសមត្ថភាពល្អក្នុងតម្លៃសមរម្យវាមានប្រវត្តិនៃការអភិវឌ្ឍរួមគ្នារវាងប៉ាគីស្ថាននិងចិនដែលមានសមត្ថភាពប្រយុទ្ធទាំងក្នុងអាកាសនិងលើដីហើយត្រូវបានចាត់ទុកថាជាជម្រើសទី1សម្រាប់ប្រទេសដែលចង់ពង្រឹងកងទ័ពអាកាសដោយមិនបាច់ចំណាយថវិកាខ្ពស់ពេកសម្រាប់កម្ពុជា JF-17 Thunder អាចជាជម្រើសគួរពិចារណាប្រសិនបើគោលដៅគឺក្នុងការកសាងសមត្ថភាពការពារដែនអាកាសទំនើបនៅក្នុងកម្រិតថវិកាដែលអាចគ្រប់គ្រងបានបងប្អូនមានចំណាប់អារម្មណ៍នឹងមតិបងប្អូនអាចខមមិននៅខាងក្រោមបានអរគុណសម្រាប់ការតាមដាននៅវីដេអូសូមជួយចុច like Subscribe ដើម្បីទទួលបានវីដេអូថ្មីៗ